បាទអូខេសួស្តីឥឡូវយើងមកមើលក្នុងមេរៀនទី3គឺនិយាយអំពីសមាសធាតុ molecule អូស្មန်ណាអូខេចំពោះសមាសធាតុ molecule អូស្មန်គឺនៅពេលនេះគឺយើងនឹងមកមើលច្បាប់មួយទៀតគឺគេហៅថាច្បាប់អូស្មန်បរិសុទ្ធបាទអ្នកឃើញធ្លាប់បានរៀនអំពីច្បាប់4ហើយគឺយើងធ្លាប់ស្គាល់មួយគឺច្បាប់ boy បាទច្បាប់ boy បាទហើយទី2ច្បាប់ child បាទទី3ច្បាប់កាលុយសាបាទកាលុយសាកាលុយសាអីគេបាទកាលុយសាមេថេណាមេថេហើយមួយទៀតគឺច្បាប់អាវូកាត្រូណាអាវូកាត្រូបាទអាវូកាត្រូគឺចំនួនម៉ូលស្មើនឹងមេណាស្មើនឹងមេហើយកាលុយសាគឺមេថេឆាលសំពីតថេច្បាប់បូយគឺសៃតុនភាពថេបាទឥឡូវយើងមកមើលច្បាប់អូស្មန်បោះសុតគឺវាយ៉ាងម៉េចវិញគឺពីពណ៌នីទាំងបាទទំនាក់ទំនងប៉ារ៉ាមេត្រ4បាទច្បាប់បូយគឺអត់គិតសេតនភាពទេបាទច្បាប់ឆាអត់គិតសម្ពាធទេបាទច្បាប់កាវិសាអត់គិតមៀតទេបាទហើយច្បាប់អាវូក៏អឺអូខេអឺប៉ុន្តែច្បាប់អូស្មန်បោះសុតគឺយើងគិតទាំង4ណាយើងគិតទាំង4គិតទាំងសម្ពាធមៀតសេតនភាពហើយនឹងចំនួនម៉ូលរបស់អូស្មန်ណាតើមានតំណាក់ក្នុងគ្នាមិនបាទរូបមន្តរបស់វាគឺ PV ស្មើ N RT បាទ NRT សំតុកបាទដែល PV នេះគឺ P សម្ពាធ V មៀត N ជាចំនួនម៉ូលហើយ R គឺជាចំនួនចំនួនថេរបស់អូស្មန်មួយហើយ T ជាសីតុណ្ហភាពបាទឥឡូវយើងគិតមើលបាទ P គឺជា atmosphere អ្នកនេះគិត atmosphere ក៏បានគិត pascal ក៏បានប៉ុន្តែអ្នកនេះត្រូវបដូរមួយចំនួន V គឺជា lead បាទ N គឺជា mole R ឬក៏ A ហ្នឹងជាភាសាបារាំងគឺជា atmosphere បាទ atmosphere ខ្លែងនេះបើអ្នកនេះ P នេះបាទ pressure ឬក៏សម្ពាធហ្នឹងគឺជា atmosphere ខ្លែង A អ្នកនេះត្រូវគឺជា atmosphere ប៉ុន្តែបើសិនជាអ្នកនេះគិតជា pascal បាទបើសិនអ្នកចង់គ្នាគិតជា pascal កន្លែងនេះត្រូវដូរទៅជា pascal ដែរនេះចាំបំលែងហ៎បាទបំលែងពី atmosphere ទៅ pascal ណាអូខេជាងត្រូវចេះបំលែងបំលែងពី atmosphere ទៅ pascal ទៅអ្នកនេះអាចគណនាបានអូខេហើយចំពោះសីតុណ្ហភាពគឺគិតជាកែវិញជានិចណាគឺត្រូវយកសីតុណ្ហភាពអង្សាសេនឹងបូឲ្យបាទ273កែវិញមានន័យថាម៉េចមានន័យថានៅក្រិត0អង្សាសេគឺស្មើនឹង273កែវិញទៅហើយបាទច្បាប់បន្ទាប់មួយទៀតគឺច្បាប់ក្រាំងហាយដែលយើងនឹងរៀននឹងច្បាប់ក្រាំងហាយនៃបន្សាយច្បាប់នេះគឺពន្យល់យើងអំពីល្បឿនរបស់បន្សាយបាទនិយាយទៅលើអូស្មန်ដូចគ្នាដែរគាត់ថាល្បឿនរបស់វាគឺច្រាសសមាមាត្រទៅនឹងរឹសការ៉េបាទនៃដង់ស៊ីតេនិងម៉ាស់របស់អូស្មန်បាទគឺច្រាសទៅនឹងដង់ស៊ីតេណាដង់ស៊ីតេនិងម៉ាស់ម៉ូរបស់អូស្មန်ឥឡូវយើងមើលបាទរូបមន្តដែលយើងអាចរកសរសេរបាននេះគឺមានថាបើមៀតរបស់អូស្មန် A ជាមៀតរបស់អូស្មန် B នោះយើងនឹងបានរឹសការ៉េនៃដង់ស៊ីតេ B ចេះអត់ចេះដង់ស៊ីតេ A អ្នកនេះឃើញច្រាស់ហ៎បាទឃើញច្រាស់ហ៎បាទច្រាស់គ្នាណាបាទឬក៏បើសិនជាម៉ាស់វិញបើសិនអ្នកអត់ស្គាល់ដង់ស៊ីតេនេះស្គាល់ម៉ាស់ម៉ាស់របស់បាទរបស់អូស្មန် A បាទចេះទៅលើម៉ាស់របស់អូស្មန် B អ្នកនេះនឹងបានរឹសការ៉េនៃមៀតរបស់ម៉ាស់ម៉ូលរបស់ B បាទចេះឲ្យម៉ាស់ម៉ូលរបស់ A ណាវាច្រាស់អញ្ចឹងនឹងគឺមានថាច្រាស់សមាមាត្រណាអូខេបាទ MB តើណា MA ណាបាទ MA បាទសំតោសឥឡូវបាន A ណាឥឡូវបាន A ក្រោម B MA គឺជាអូស្មန်របស់ A MB ជាអូស្មန်របស់ B អូខេហើយច្បាប់មួយទៀតដែលយើងនឹងរៀនបន្ថែមនៅក្នុងមេរៀននេះគឺច្បាប់ Dalton បាទដែលនិយាយអំពីសម្ពាធណាសម្ពាធដោយផ្នែកបាទសម្ពាធដោយផ្នែកគាត់ពោលថាម៉េចគាត់ថាសម្ពាធសរុបណានៃអូស្មန်ហ្នឹងគឺស្មើទៅនឹងផលបោកនៃសម្ពាធដោយផ្នែក
ឧទាហរណ៍អុកស៊ីសែនក៏វាបុកនៅកន្លែងនេះអញ្ចឹងទៅបើកើតបានសម្ពាធមួយឬអាសូតបុកនៅកន្លែងនេះបានសម្ពាធមួយអញ្ចឹង
chẳng dừng chú chô máu mà dừng kia này ta dừng từ tuổi bán xôn chết chất sắp làm bánh máu đấy chứ nè chứ nôn mô bỏ con cứ xôn chết tiếp làm bấy bà cứ chô rộ miệt bỏ Usman à mù nhé để có kết bị bỏ tự cảm bà bập bánh nè nấy hydrosan chì mùi nâng á sốt ok chẳng dừng miên hydrosan miên á sốt bà bằng kết bán chì à mù nhé cứ chọn đơn ta bỏ tự cảm tớ nè miệt miệt bập bánh nè miệt rộ bỏ hydrosan nâng á sốt nâng bập bánh nè bằng kết bán mà à mù nhé bằng mán bà bằng mán miệt nế chẳng dừng bà ai sẵn là than máu bà tam chụp bạp avocado chùm nguồn máu và chùm nguồn máu rồi cả chùm nguồn máu lý kiểu sạm mà mát bắt tôi thân miệt nhé sạm mà mát bắt tôi mà giới à dừng mới bà dừng bán xe máy cá cứ mê thà sốt chùm mùi nâng hydrosan bà tới chia pi máu là bỏ ammonia à nhiệt chứng tam sa mấy ca dương bàn mấy tam sa mấy ca dương khuyên tha Usman Idrosan bay máu nè mà bay máu dương khuyên bay nè bà dương bằng kết ban tới chia ammonia à bằng mán pi ammonia à pi màu thử á bán pi màu ammonia à chứng mình đây thầm mấy để xa bà sma mát máu nè sma nước sma mát miệng bà mẹ thà chùm luôn máu molecule sa mát tình nâng tùa tình nâng miệng bà chắc mẹ này thà hydrosan bà hydrosan pi hydrosan nâng bà xong tốt hydrosan miệng bà hydrosan mà phải pi chạy pram lịt nâng bà phải bùa chùm luôn máu là bảo viết sa mát nâng miệng chương trình môn mô bảo sản phí những hydrosan là sốt lưng cư miền miệt với smart này nè cư miệt phải bị chạy pram lít smart này tập miền bảo mạng lít mà chứng đây xa mà mạng việc đối khỉa nhưng ai tiền máu ta vì thiền trái thiệt máu bạn dù mà phải bị chạy pram cùng đường phí trẻ ơi bảy mà chứng nhưng khi ta ok nhưng tụ bán pram đọc pram lít chứng âm nhận đây tụ bán cứ đọc pram lít ok, lấy cái ao chấm nuôn bà, chấm nuôn máu, rồi mà Osman spon thua dioxit nè, spon thua dioxit S O P. Đây miền đất nông ốp cọp tụ, bà tụ chấm nó, mà phải pram lít, nơi buôn rồi hạ sập k, sầm piet pram kilopascal, ok. Nè nè, khởi nhảy, vế, tế, hai đường p, mà vế thi đường p, ok. Chúng bà này bà rụp môn Osman Borisot bán bà kiện này chung nôn máu phần thuật địa oxy tam xong mấy ca Osman Borisot bà rốt chung nôn máu tiết bà hai dân chú chô máu bà bộ dân school ở hai bà lead school Kelvin ok cái bà mô sạch ớ ăn chung bệnh vệ tế tại nè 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 khi nè khơi kilo pascal nè khi nè chọn ở trong bảy tới chế atmosphere nè khi nè thời cao bẩm bé nè lead atmosphere nè bà tới chế pascal đây khi nè đơn tha mùi atmosphere mà bà mà mùi sâu mùi bà bay phải phiếm kilo pascal chứ nè anh ấy kilo á kilo pascal chứ nhưng tiền tới dựng bán khi thà ok chứ nhưng tụi bẩm bé chơi 3.4 lít khnong kilo pascal cùn kilo pascal khnong mol kelvin nè chẳng chua chua tới giờ nâng khởi thả smart ở pram và pan nâng mol nếu cứ chưa chậm lại mà chậm lại mol là một spon thuật dio dioxit ok nhưng ai mol đọc cùn đọc bay mol có số chữ số hai số bay mol đấy các bạn đã đấy bạn xem nào các trai đẹp đọc bạn đọc aroma sodium ឥឡូវគេឲ្យយើងរកម៉ាស់វិញហើយដើម្បីរកម៉ាស់បានគឺយើងប្រកាសណាគឺយើងត្រូវរកម៉ូលសិនបាទយើងត្រូវរកម៉ូលសិនពោះម៉ាស់ស្មើឲ្យបាទម៉ូលគុណនឹងម៉ាស់ម៉ូលណាគុណនឹងម៉ាស់ម៉ូលម៉ាស់ម៉ូលយើងស្គាល់ណាម៉ាស់ម៉ូលសូដ្យូមយើងស្គាល់ហើយបាទ23អ្វីដែលយើងអត់ស្គាល់នឹងគឺម៉ូលបាទព្រោះយើងត្រូវការរកម៉ាស់ណាការរកម៉ាស់យើងអត់ស្គាល់ម៉ូលអានេះគឺយើងត្រូវការរកម៉ាស់នេះគឺយើងត្រូវការរកអូខេ
ឡូវបើគេឲ្យអ្វីគេឲ្យមកគឺអឺគេឲ្យរោសូយ៉ូមដើម្បីផលិតបាទ 2.24 លីត្រអូស្មានអ៊ីដ្រូសែនបាទគេឲ្យមានអ៊ីដ្រូសែនគេឲ្យសិទ្ធិភាពគេឲ្យសម្ពាធបាទរបស់អ៊ីដ្រូសែននេះដែលជាផលិតផលហ្នឹងដើម្បីផលិតបានប៉ុណ្ណេះតើត្រូវប្រើប្រមាណម៉ាស់ណាប្រើប្រមាណម៉ាស់អញ្ចឹងបាទអ្នកគ្នាដាក់មកបាទកំណត់ម៉ាស់សូយ៉ូមបាទរូបមន្តម៉ាស់គឺម៉ាស់ស្មើចំនួនម៉ូលគុណនឹងម៉ាស់ម៉ូលហើយរកចំនួនម៉ាស់អឺសម្រួលរកចំនួនម៉ូលរបស់អ៊ីដ្រូសែនសិនអូខេអ្នកគ្នាមើលចំនួនអ៊ីដ្រូសែនបានអ្នកគ្នាអាចទាញសម័យកាលបានឬអត់ទាញតាមនេះទាញតាមសម័យកាលអ្នកគ្នាអាចវិចារបានហីបាទគឺម៉ូលរបស់អ៊ីដ្រូសែនយើងតាមអូស្មាន់បូរីសុតយើងគុណទៅបាទអ្នកគ្នាស្គាល់ហើយណាអានេះទៅបំលែងទៅជា Kelvin បាទទៅជា Kelvin គឺប្រព័ន្ធនឹង Kelvin ហើយ kilopascal ET នឹងគឺទៅជា kilopascal គឺបាទ 8.314 ណា 8.314 kilopascal អូខេកុំឲ្យច្រឡំបាទអាចបំលែងខ្លួនឯងសាកមើលទៅបាទចឹងយើងឃើញថាឥឡូវយើងរកម៉ូអ៊ីដ្រូសែនឃើញហើយបាទរកម៉ូអ៊ីដ្រូសែនឃើញហើយអ្វីដែលយើងចង់រកបានទៀតគឺបាទសមីការបាទតាមសមីការនេះគ្នាឃើញថាបើសិនជាឃើញ2ម៉ូនឹង1ម៉ូអញ្ចឹងអ្នកគ្នាគាត់ដាក់ n របស់សូយ៉ូមនឹងបាទចែកឲ្យ2ទៅហើយ n របស់អ៊ីដ្រូសែននឹងបាទសូយ៉ូមអញ្ចឹងបើអ៊ីដ្រូសែននឹងចែកឲ្យ1បាទនឹងឃើញហើយឃើញថាដើម្បីបានចង់បិទដើម្បីរកម៉ូ n សូដ្យូមនឹងបោះ2មកកន្លែងមកទៅគុណនេះបាទអញ្ចឹងនាំឲ្យយើងបានបាទ n របស់សូដ្យូមស្មើ2 n អ៊ីដ្រូសែនអូខេអញ្ចឹងយើងគុណចូលទៅយើងឃើញម៉ាស់ចំនួនម៉ូលរបស់សូដ្យូមហើយគឺបាទ 0.1684 ម៉ូលគុណនឹងម៉ាស់ម៉ូលរបស់សូយ៉ូម 23 ទៅយើងឃើញថាអ្វីដែលយើងត្រូវការហ្នឹងគឺ 3.87 ក្រាមបាទសូដ្យូម